ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនិងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាស្អាតកប់ហ្មងតារាសម្ដែងឈិនមនីនិតកាត់សក់ខ្លីដាក់ប៉ុន្មានប៉ុស្នេះស្អាតប្លែកហើយក្មេងទៀតដល់ថ្នាក់ហ្វេនហ្វេនទុកចិត្តលេងជាប់ក៏ចូលខមមិនត្រង់ត្រង់ថា ចាស់តោះសនិច្ចជនក៏ដូចជាពុកម៉ែបងប្អូនភិកច្រើនពិតជាស្គាល់តារាសម្ដែងវ័យក្មេងស្រស់ស្អាតម្នាក់គឺកញ្ញាឈិនមនីនាថជាជាមិនខានហើយក៏ត្រូវជាកូនស្រីសំណព្វចិត្តរបស់តារាចម្រៀងជើងចាស់លោកឈិនកសលផងដែរកន្លងផុតទៅហ្វេនហ្វេនធ្លាប់តែឃើញកញ្ញាឈិនមនីនាថទុកសក់វែង តែលើកនេះរូបគាត់បានផ្លាស់ប្ដូរទៅជាសក់ខ្លីវិញហើយមើលទៅរឹតតែប្លែកនិងស្អាតជាងមុនទៀតខណៈពេលដែលកំពុងឡាយកាលពីខែមករាឆ្នាំ2022មនីនាថបានភ្ជាប់សារខ្លីមួយថាសក់ខ្លីមិនដែរឃើញបែបនេះគ្រប់គ្នាឡើងភ្ញាក់ហើយក៏បានចូលខមមិនបែបនេះថា សក់ខ្លីស្អាតណាស់អូនតើកាត់សក់ដូចអាយដល់ដែរមិនដែលកាត់ទេខ្ញុំតាំងពីដើមមកសក់ខ្លីក៏នៅតែស្អាតស្អាតតែស្ដាយសក់ណាស់សក់ខ្លីអញ្ចឹងស្អាតណាស់អូនកាត់សក់ខ្លីអញ្ចឹងឃើញក្មេងជាងមុនកាត់សក់ខ្លីស្អាតម្យ៉ាងសក់វែងស្អាតម្យ៉ាងមនុស្សស្អាតកាត់សក់អីក៏នៅតែស្អាតដែរ មានអីស្អាតតើសក់ខ្លីអញ្ចឹងគួរឲ្យស្រឡាញ់ណាស់បងក្រោយក្រោយមកមនីនាថបានថតរូបស្អាតស្អាតជាច្រើនសន្លឹកទៀតជាមួយម៉ូតសក់ខ្លីរបស់ខ្លួនរួចពោលពាក្យថាសក់ខ្លីរូបដំបងមានអ្នកណាស្រឡាញ់នារីសក់ខ្លីអត់លោកមកដល់ថ្ងៃទី 4 ខែកុម្ភៈឆ្នាំ2022 តើបកន្លងផុតទៅប្រហែលថ្ងៃនេះនាតបានបង្ហោះរូបប្រហែលសន្លឹកទៀតហើយនិយាយថាសុំពឹង1ជួយប្រាប់ខ្ញុំម្នាក់មួយម៉ាត់ផងថាខ្ញុំស្អាតណាស់កុហកក៏បានខ្ញុំចូលចិត្តស្ដាប់ពាក្យកុហកឃើញបែបនេះហ្វេនហ្វេនជាច្រើនរត់ទៅផ្ទុះការចាប់អារម្មណ៍កាន់តែខ្លាំង ព្រោះមើលទៅមុខសក់ខ្លីរបស់នាតពិតជាស្អាតប្លែកតែកភ្នែកណាស់ដល់ថ្នាក់ម្នាក់ម្នាក់ទុកចិត្តលែងជាប់ក៏ចូលខមមិនថាស្អាតណាស់ស្អាតណាស់កូនស្អាតខ្លាំងណាស់ម៉ាក់នេះនិយាយពិតអើយកុហកយ៉ាងម៉េចបើស្អាតម្លឹងម្លឹងចង់កុហកថាស្អាតណាស់ដែរតែមើលទៅឃើញស្អាតមែនទែន ក៏ហក់មិនកើតទេកាត់សក់ខ្លីអញ្ចឹងក្មេងស្អាតជាងមុនឆ្ងាយណាស់អូននឹងនៅមានការលើកឡើងរាប់រយទៀតសុទ្ធតែបង្ហាញពីការសរសើរនេះថាកាត់សក់ខ្លីបែបនេះពិតជាស្អាតហើយក្មេងទៀតចាស់ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាន និងគាំទ្រនៅឆាណែលរបស់នាងខ្ញុំជារៀងរហូតមកចាសហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា